មើលមុខឯងចោះមុខដូចឆ្កែត្រូវគេវាយក្បាលអញ្ចឹងមិនគេបោកទៅឲ្យមែនអាសាក់ ឯងកុំទាន់និយាយអីចន្ទ្រាអារម្មណ៍អញកំពុងអាក្រក់ផង គេថាអញល្អពេកគេមិនគួរនឹងអញទេ អព្រះអើយគំនិតចាស់កំរិលសោះឯងជឿគេដែរអញប្រាប់ឯងប្រហែលដងឲ្យអាសាក់ឯងវាភ្លើឈួតល្ងងមនុស្សដូចឯងគេមិនមែនថាល្អពេកទេ គេថាភ្លើពេកទៅត្រូវ គេគ្រាន់តែយកឯងធ្វើជាកន្លែងកែអបសុកនិងធ្វើជាកាបូបលុយរបស់គេតែប៉ុណ្ណោះហើយឯងនៅរត់តាមគេត្រុកត្រុកដូចឆ្កែស្មោះម្ចាស់ចឹង ហែងដៀលអញធ្ងន់ធ្ងន់ម្លេះចន្ទ្រាមិត្តភក្តិនឹងគ្នាតាហែងជួយរំលែកទុកអញបន្តិចតា ដៀលឲ្យភ្លឺភ្នែកបើមិត្តភក្តិមិនដៀលឲ្យឯងគេបោកដល់អង្ការទៀតមនុស្សដូចឯងណាបើមិនដៀលមិនជេរមិនភ្ញាក់ដឹងខ្លួនទេមើលសម្លៀកបំពាក់ក៏មិនចេះរៀបចំគំនិតក៏ទន់ជ្រាយគេញ៉ាយតែបន្តិចធ្វើខ្លួនដូចកូនទាត្រូវទឹកហឹមឯងស្អាតបាតមានការងារត្រឹមត្រូវធ្វើប៉ុន្តែខួរក្បាលអារឿងស្នេហាឯងនៅខ្សោយជាងក្មេងថ្នាក់ទី12ទៀត អើយអញដឹងថាឯងនិយាយត្រូវប៉ុន្តែពេលនេះអញឈឺចិត្តណាស់ អឺអឺដឹងថាឈឺក៏មកធ្វើមុខដូចកូនទាអត់បាយស៊ីអញ្ចឹងមើលតោះផឹកកាហ្វេចាំអញជាអ្នកប៉ាវផឹកហើយបំភ្លេចមីម្នាក់នោះចោលទៅ លើកក្រោយបើមានស្រីណាចូលមកទៀតណាយកឲ្យអញពិនិត្យសិនយល់នៅអាភ្លើ អរគុណហើយចន្ទ្រាគ្មាននរណាស្គាល់អញនឹងចង់ល្អរៀលជាមួយអញដូចឯងទេ ឈប់និយាយស្អែកស្អែកទៅឆាប់ផឹកកាហ្វេអញធុញនឹងទឹកមុខស្អុយស្អុយរបស់ឯងណាមកឥឡូវចាំអញច្រៀងឲ្យហែងសប្បាយចិត្តមួយទីងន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 ីងយើងរំទៅមុខកុំដាថយក្រោយប្រយ័ត្នជិនជន់កូនគេឥឡូវហើយម៉ែគេវាយឥឡូវហើយម៉ែអើយម៉ែអើយជួយផងម៉ែអើយម៉ែអើយជួយផងចង់និយាយថាស្រុកខ្មែរតប៉ែតែសប្បាយដូចជាអីគេរ៉ូដូដូដូអ៊ី slow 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 អឺនៅបាត់ទៀតនេះគេហ្វេមូស៊ីហ្វេណាអូរ៉ាវ៉ាចាប់ប៉មូសេលេអាគីកាំងគីកាំងគីងកាំងគីងកាំងគីងកាំងអើយបានហើយឥឡូវហើយមិនអីស្រស់ស្រាយជាងមុនណាតា អូយហែងចេះតប៉ែទៀត មកមកអង្គុយផឹកកាហ្វេមកអញរៀងសប្បាយចិត្តជាងមុនហើយកុំធ្វើឯងឈួតនឹងគេមើលមកគ្រប់គ្នាឯង